ស្ដីទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើផ្លូវមន់បំពងញ៉ាំជាមួយខ្ទឹមកំហុំបំពងនេះអូមកខ្ទឹមយើងហើយបន្តមកទៀតនេះផ្លូវមន់យើងអូអាផ្លូវជប់តាគៀចឹងឆ្ងាញ់ណាស់ពេលយើងបំពងទៅល្អល្អមែនតែនហើយយើងមានខ្ទឹមកំហុំនេះមកថាសហ្មងហើយគ្រឿងសំរបស់យើងថ្ងៃនេះយើងមានម្សៅបំពងហើយនឹងកាតិចលំប៉ាំងហើយនេះទឹកជ្រលក់យើងឆាទឹកម្ទេសទៀតនេះគ្រឿងសំយើងមកថាសហ្មងហើយបងប្អូនពេលធ្វើម្ហូបអីកុំភ្លេចអសោះនេះប្រេងឆាហេតុតិចនេះគឺល្អសម្រាប់សុខភាពយើងជៀនឆាយកុំភ្លេចនេះឥឡូវយកផ្លូវមន់ហ្នឹងទៅលាងទឹកឲ្យស្អាតសិនអូផ្លូវនឹងឆ្ងាញ់ណាស់មួយចានមួយចានហ្មងហ៎សើមដៃនេះយើងយកស្អាតសិនណាបងមកទៀតរៀបចំឆូតផ្លូវមន់សិនណាតែយើងឆូតអញ្ចឹងមកបងមកទៀតរៀបចំប្រឡាក់ផ្លូវមន់សិនណាបងទៅចាក់ម្សៅបំពងចូលនេះហើយយើងគូបង្គាដាក់មកបន្តមកទៀតយើងច្បល់ឲ្យសព្វជាមួយផ្លូវមន់យើងបានសព្វល្អសិនណាតោះមកទៀតយើងប្រឡាក់ជាមួយកតិចនំប៉័ងម្ដងណាប្រឡាក់បានសប់ល្អអញ្ចឹងនេះយើងយកដាក់ប្រឡាក់ជាមួយកតិចនំប៉័ងទៀតមកចូលតែវិញអញ្ចឹងចូលពុញណាពុញទៀតហើយសោះតោះមកទៅយើងដាក់ខ្លាញ់បំពងផ្លើមន់សិនណាអាចចង់ទៅឥឡូវភ្លើងបានឆេះណាឥឡូវយើងដាក់ខ្ទះហើយចាក់ប្រេងក្តៅនេះបន្តមកទៀតយើងហាន់ខ្ទឹមក្រហមម្ដងណាមកយើងហាន់ខ្ទឹមក្រហមយើងបានស្ដាងស្ដាងអញ្ចឹងមកពេលយើងពងទៅឡើងស្រួយល្អនេះយើងកាត់ដាក់ថាសទុកម្ល៉េះសិនយើងបានក្ដៅបន្តទៀតយើងពងផ្លូវមន់ក្ដៅល្អមកដាក់ដល់มันกระด้างน่ะแล้วนี่ยังปองต้มกระห้อมต้มเพลิงมันปองเยอะสร้างบ้านน่ะแล้วสร้างกระแจกสักคลังสั้นนะចាក់អំពងភ្លើងមន់ទៀតអី
ទៅម្ពងយើងស្រង់បានណាឥឡូវស្រង់ឲ្យសោះខ្លាញ់សិនណាយើងស្រង់ដល់កច្រៃសិនមកឲ្យសោះខ្លាញ់ផ្លូវមុនមកយើងបានស្រង់បានទៀតហ្នឹងបកមកអោមកព្រេងឆាទឹកម្ទេសបងប្អូនពេលឆាទឹកម្ទេសអីកុំភ្លេចសោះនេះព្រេងឆាហេតុតែចេះនេះគឺល្អសម្រាប់សុខភាពយើងណាយើងចាក់ព្រេងយើងបានក្តៅល្អសិនដល់បន្តទៅលីងខ្ទឹមសយកឡើងឈ្ងុយសិនយើងបានឈ្ងុយល្អហើយបន្តទៅដាក់ទឹកម្ទេសចូលអត់ទៅមកទៀតទឹកផ្សេងផងបងសោហើយកោតពីយកបាត់ឈ្ងុយសិនទឹកលក់យើងឆាបានឆ្អិនរឹករួលហើយចាក់ចានសិនណាខ្លួនឈ្ងុយហ្មងនេះផ្លូវមកអំពងជាមួយខ្ទឹមក្ហមយើងបានរួចរស់ហើយឥឡូវយកដាំញ៉ាំណាអូកាច់ផ្លូវចុះអត់ណល្អអូនឹងនងខ្លាំងមែនតើនេះសុំកាច់ក្ផៅមួយដែរអូចុះអត់ណល្អមែនតើនេះយើងជ្រលក់ជាមួយទឹកម្ទេសយើងបានឆាហ្នឹងយើងជ្រលក់ឲ្យជោគចឹងមកហួយខ្ទឹមនេះទៀតបន្តមកទៀតនេះតំពងនឹងយើងដាក់មកអូហយឆ្ងាញ់ញ៉ាំជាមួយខ្ទឹមលីងហ្នឹងអូស្រួយជោគចឹងមកហើយនេះពីលើខ្ទឹមយូរនោះយើងដាក់អញ្ចឹងមកអូយមើលណាយើងជ្រលក់ឲ្យជោគអញ្ចឹងមកយថាទឹកជ្រលក់យើងជាមួយផ្លើមុននឹងត្រូវគ្នាហ្មងគឺឆ្ងាញ់ហ្មងណាខ្លាំងទៀតហើយខ្លាំងមែនតើខ្លាំងមែនខ្លាំងហ្មងផ្លើមមិនអស់ម្នាក់មួយគឺឆ្ងាញ់ហើយស្អាតខ្លាំងមែនតើហ្មងបាយបាយ